សួស្តីអ្នកទាំងអស់គ្នាសូមធ្វើការមកកាន់ស្វាគមន៍ការមកកាន់នៅ CC Learning English Channel ថ្ងៃនេះថ្ងៃសុក្រទី20ខែ11ឆ្នាំ2020ម៉ោង 1:30 នាទីរសៀលមកនៅប្រទេសកម្ពុជាថ្ងៃនេះ CC Learning English សូមធ្វើការចែករំលែកនៅបទប្រធានបទមួយដែលយើងនឹងនិយាយអំពីពាក្យថាដាំហើយនឹងដានពាក្យច្រើនការប្រើប្រាស់រវាងពាក្យទាំងពីរនេះតែងតែមាននៅបញ្ហាឬក៏ថាមិនបានត្រឹមត្រូវទៅតាមក្បួនច្បាប់នៃរូបមន្តនៃភាសាអង់គ្លេសថ្ងៃនេះ CC Learning English សូមធ្វើការចែករំលែកទុកជាបទពិសោធន៍សម្រាប់អ្នកទាំងអស់គ្នាថាតើគេប្រើប្រាស់វាដោយរបៀបណាតើច្បាប់របស់ការប្រើប្រាស់ពាក្យ dam ហើយនឹង dan នឹងគេប្រើយ៉ាងម៉េចថាតើ dam នឹងមានន័យយ៉ាងណា dan មានន័យយ៉ាងណាអញ្ចឹងនៅក្នុងខ្សែវីដេអូនេះគឺសម្រាប់អ្នកទាំងអស់គ្នាប៉ុន្តែមុននឹងចូលទៅដល់នៅក្នុងសាច់រឿងជាវីដេអូ presentation slide នេះខ្ញុំសូមឲ្យអ្នកដែលមិនទាន់បានធ្វើការ subscribe នៅ channel របស់ខ្ញុំបាទធ្វើការ subscribe ដើម្បីទទួលបាននៅមេរៀនថ្មីរាល់អ្វីដែលខ្ញុំផុសទាក់ទងទៅនឹងការចែករំលែកនៃការសិក្សាភាសាអង់គ្លេសទាំងអស់គ្នាOkay, come on, card per you. Just go around together, right? CCC Learning English នេះគឺជាចំណែកដែលខ្ញុំត្រូវបានបដូរផ្លាស់ចេញអំពី channel មួយដែលមានឈ្មោះថា Gender Scavenger Education អញ្ចឹងថ្ងៃនេះ CC Learning English នឹងធ្វើការបង្ហាញទៅនឹង topic មួយថ្មីបន្តទៀតទាក់ទងទៅនឹងពាក្យ dam ហើយនឹងdan ពាក្យថា dam នេះនិងពាក្យ dam នេះវាមានន័យខុសគ្នាសរសេរខុសគ្នាដែលធ្វើប៉ុន្តែវាហាក់បីដូចធ្វើឲ្យយើងមានភាពច្រឡំគ្នាបន្តិចនៅក្នុងការប្រើប្រាស់ភាសាអង់គ្លេសថ្ងៃនេះ CC Learning English សូមធ្វើការបើកបង្ហាញឲ្យទៅដល់អ្នកសិក្សាទាំងអស់គ្នាយល់បានកាន់តែច្បាស់ទាក់ទងទៅនឹងការប្រើប្រាស់រវាងពាក្យ dam ហើយនិង dan ហើយបើសិនជាបងប្អូនណាមិនទាន់បាន subscribe នៅ channel លោកគ្រូសូមធ្វើការ subscribe ដើម្បីទទួលបាននៅចំណេះដឹងជាមេរៀនទាក់ទងទៅនឹងភាសាអង់គ្លេសថ្មីបន្តទៅទៀតអញ្ចឹងកុំឲ្យខាតពេលយូរយើងបន្តទៅទៀតគឺយើងជើង focus ទៅលើ outcomes outstanding dam word mean គឺយើងធ្វើឲ្យយល់អំពីពាក្យ dam នឹងមានអត្ថន័យយ៉ាងណា outstanding dan word mean យល់ដឹងអំពីអត្ថន័យនៃពាក្យថា dan outstanding by the way using them by the rule include with example គឺយើងស្វែងយល់អំពីវិធីសាស្ត្រនៅក្នុងការប្រើប្រាស់ដោយយល់អំពីច្បាប់បូកជាមួយនឹងឧទាហរណ៍បញ្ជាក់បង្ហាញ You are able to use them and dan in the properly manner in language English language បើយើងនឹងប្រើប្រាស់ពាក្យថា dam ហើយនិង dan នេះបានយ៉ាងត្រឹមត្រូវនៅក្នុងរបៀបនៃក្នុងការប្រើប្រាស់នៅក្នុងភាសាអង់គ្លេស Alright អញ្ចឹងយើងមកមើលពាក្យថា dan and dan dan នេះមានន័យ adjective that's time in the past in the future or in the future for example I was working in the city then that complete at one learner dictionary third edition បាទចឹងពាក្យថា dam នេះគឺគេប្រើប្រាស់ focus ទៅលើពេលវេលានៅក្នុងអតីតកាលឬក៏អនាគតកាលមួយជាឧទាហរណ៍ខ្ញុំបានធ្វើការនៅក្នុងទីក្រុងនោះបន្ទាប់មកបាទនេះជាឧទាហរណ៍មួយដែលខ្ញុំដកស្រង់ចេញអំពី complete at one dictionary third edition ដើម្បីមកធ្វើការបញ្ជាក់ឲ្យអ្នកទាំងអស់គ្នាយល់អំពីអត្ថន័យនៃពាក្យថា dam បន្តមកទៀតយើងនឹងមើលពាក្យថា dan គឺជា preposition មួយដែលត្រូវបាន join two words compare or join two p of a comparison form for example my young sister is smarter than my brother complete at one learner's dictionary third edition
បើចឹងពាក្យថា dan នេះគឺត្រូវបានប្រើប្រាស់ដើម្បីចូលរួមជាផ្នែកពីរនៃការប្រៀបធៀបនៃទម្រង់អ្វីមួយជាឧទាហរណ៍ My young sister is smarter than my brother កូនស្រីពៅរបស់ខ្ញុំឆ្លាតជាងកូនប្រុសរបស់ខ្ញុំនេះគឺជាឧទាហរណ៍មួយដែលខ្ញុំបានដកស្រង់ចេញអំពី Cambridge Advanced Learner Dictionary Third Edition បាទទាំងអស់នេះគឺជាអត្ថន័យនៃពាក្យថាយល់ន័យនៃពាក្យថា dam ហើយនិង dan អូខេនេះគឺជាអ្វីដែលខ្ញុំលើកឡើងពាក្យថា dan នេះគឺ focus ទៅលើ time ហើយពាក្យថា dan នេះគឺជា focus ទៅលើ number it mean that comparison of something គឺយើងធ្វើការប្រៀបធៀបរវាងរបស់អ្វីមួយនេះគឺជាចំណុចសំខាន់នៅក្នុងមេរៀនដែលខ្ញុំចង់ឲ្យផ្ដល់ឲ្យអ្នកទាំងអស់គ្នាយល់ទាក់ទងទៅនឹងការប្រើប្រាស់ rule របស់ dam ហើយនិង dan ប្រសិនបើយើងអត់យល់អំពី rule នេះទេការប្រើប្រាស់របស់លោកអ្នកពិតជាមាននៅបញ្ហាដែលជាការខុសឆ្គងនៅក្នុងការធ្វើការក្នុងការអនុវត្តនិងប្រើប្រាស់ភាសាអង់គ្លេសឲ្យបានត្រឹមត្រូវ alright so the rule of dan is used for a comparison of anything or anyone បាទចឹង rule នៅក្នុងការប្រើប្រាស់របស់ពាក្យថា dan នេះគឺគេត្រូវបានប្រើប្រាស់សម្រាប់ធ្វើការប្រៀបធៀបរបស់អ្វីមួយឬក៏នរណាម្នាក់ចំណែកឯពាក្យថា dan នេះគឺត្រូវបានប្រើប្រាស់សម្រាប់ planning a schedule for to indicate instruction បាទនេះគឺជាពាក្យមួយដែលយើងតែនេះគឺយើងត្រូវបានប្រើប្រាស់ដោយដោតទៅលើទាក់ទងទៅនឹងពេលវេលាបង្កើតនៅ schedule ឬក៏ចង្អុលបង្ហាញនៅអ្វីមួយអូខេ so example for dam and dan so incorrect យើងមើលនៅក្នុងភាពខុសខ្លាយគ្នាខ្ញុំដាក់ in ប្រែថា not correct ប្រែថាត្រឹមត្រូវមានន័យថាមិនត្រឹមត្រូវ she beautiful than her បាទ dan នេះគឺក៏អត់បានត្រូវប្រើប្រាស់ឲ្យបានត្រឹមត្រូវទេពីព្រោះថា dan នេះគឺត្រូវបានប្រើប្រាស់សម្រាប់តែ time table តែប៉ុណ្ណោះឥឡូវយើងមើលចំណុចដ៏ត្រឹមត្រូវ correct ខ្ញុំដាក់ថា correct she is beautiful than me បាទនាងស្អាតជាងខ្ញុំអញ្ចឹងគេប្រើប្រាស់ dan នឹងត្រឹមត្រូវដោយសារតែ dan គឺត្រូវបានប្រើប្រាស់ដោតទៅលើ comparison បន្តមកទៀត he is richer than you បាទគាត់ជាអ្នកមានឬក៏មានច្រើនជាងអ្នកពាក្យថា dan ហ្នឹងគឺអត់ត្រូវទេដោយសារតែពាក្យថា dam គឺ for comfort for time table so the correct sentence is he is richer than you បាទនេះគឺជាប្រយោគដ៏ត្រឹមត្រូវដោយការប្រើប្រាស់ពាក្យ dam incorrect they are clever than me ពួកគេនោះចង់មានន័យថាគេថាពួកគេនោះគឺឆ្លាតវៃជាងខ្ញុំនេះគឺជាទម្រង់មួយដែលខុសអញ្ចឹងយើងមើលក្នុងទម្រង់ត្រូវ they are clever than me បាទ than me អញ្ចឹងមានន័យថាពួកគេឆ្លាតវៃជាងខ្ញុំបាទនៅក្នុងអត្ថបទជាឧទាហរណ៍នេះគឺយើង focus ទៅលើពាក្យត្រូវហើយនៅ sentence correct sentence ឬក៏ incorrect sentence អញ្ចឹង sentence ដែល correct គឺយើងប្រើពាក្យថា dan sentence incorrect គឺយើងត្រូវបានប្រើពាក្យថា dan okay alright so the last one is ក៏សូមអរគុណយ៉ាងច្រើនចំពោះការតាមដាននៅខ្សែវីដេអូដែលជាប្រយោជន៍ទាក់ទងទៅនឹងការសិក្សាភាសាអង់គ្លេសប្រសិនបើអ្នកគិតថាវីដេអូនេះនឹងមានសារៈសំខាន់សម្រាប់អ្នកទាំងអស់គ្នានៅក្នុងការសិក្សាភាសាអង់គ្លេសក៏សូមធ្វើការចែករំលែកទៅដល់មនុស្សដែលជាទីស្រឡាញ់របស់អ្នកផងដែរខ្ញុំ CC Learning ចន្ទរាជម្រាបលាជួបគ្នានៅខ្សែវីដេអូមេរៀនក្រោយទៀតបាទសូមអរគុណ